រដ្ឋនានៅធម៌របស់ព្រះសម្មាសម្ពុទ្ធមកសម្ដែងអញ្ចឹងកិច្ចនៅក្នុងការសម្ដែងពធទេសនានេះដែរគឺជាកិច្ចដ៏សំខាន់បំផុតនៅក្នុងវីរកិច្ចផ្សេងផ្សេងនៅក្នុងពិធីបុណ្យណាញាតិញោមបាទពីព្រោះវត្ថុបំណងនៃការរតនាប្រសង់ដើម្បីសម្ដែងពធទេសនានឹងគឺគោលដៅធំគឺដើម្បីញ៉ាំងឲ្យអ្នកធ្វើទានមានបញ្ញានៅក្នុងការធ្វើទានណាញាតិញោមបាទការធ្វើបុណ្យឲ្យមានបញ្ញានៅក្នុងការធ្វើបុណ្យពីព្រោះអីគឺកិរិយាប្រព្រឹត្តកិរិយាធ្វើកិរិយានាំទៅដោយអំណាចនៃបញ្ញាគឺរំលែងបានអានិសង្សច្រើនរំលែងបានផលច្រើនយ៉ាងណាមិញប្រៀបបីដូចជាបុគ្គលអ្នកដែលមានបញ្ញាចាក់ភ្លឺយល់នៅក្នុងកិច្ចការទាំងពួងនឹងប្រៀបធៀបជាមួយនឹងបុគ្គលអ្នកមិនមានបញ្ញាបុគ្គលអ្នកមានបញ្ញាគឺជាបុគ្គលដែលអាចញ៉ាំនៅប្រយោជន៍ច្រើនជាងបុគ្គលដែលមិនមាននៅបញ្ញាបែរនេះយកការឧទ្ទិសបាទហើយអង្គមាន3តកណយៈសម្បទាយៈទេយិកាណាឧទ្ទិសេនៈញាតិកាណាអនុមោទនេនៈបាទទី1អាចន្ទកិច្ចកិច្ចនៅក្នុងការសន្សំណាញោមណាញោមអាចន្ទកិច្ចកិច្ចនៅក្នុងការសន្សំហ្នឹងសន្សំអីញោមសន្សំអីគេអចាប់តាមយល់បដាបដាណាញោមណាអាចន្ទកិច្ចកិច្ចនៅក្នុងការសន្សំនៅបុណ្យហើយសន្សំតាំងពីពេលណាញោមបើលោកនិយាយពីរឿងបុណ្យវិញគឺវាកើតតាំងពីថ្ងៃមុនដែលញោមធ្វើបុណ្យទៀតលោកហៅថាបញ្ញៈបបចេតនាគឺចេតនាខាងដើមមច្ចនចេតនាចេតនាជាកណ្ដាលឬក៏ចេតនាដែលកំពុងប្រព្រឹត្តអបរាបរចេតនាគឺជាចេតនាដែលជ្រះថ្លាក្រោយពេលដែលបានប្រព្រឹត្តឬក៏ក្រោយពេលដែលញោមបានធ្វើចឹងពេលនេះគឺជាកិច្ចនៅក្នុងការសន្សំណាញោមណាអសន្សំតាំងពីលោកអាចារ្យធ្វើបាតនមស្ការព្រះរតនត្រ័យសមាទានសិលស្ដាប់ប្រសង់ចម្រើនព្រះបរិត្តប្រកេតភេសជ្ជៈប្រសង់ឈ្មោះតាកិច្ចសន្សំឯញោមឈ្មោះតាកិច្ចសន្សំអត់ឈ្មោះតាកិច្ចសន្សំអត់ញោម សំ មើលឆ្លើយឲ្យគ្រប់គ្នាមើល សំ ហ្នឹងគឺជាកិច្ចនៅក្នុងការសន្សំហ្នឹងញោមណា ណា អញ្ចឹងអាចារ្យបកបប្រកាសតាមស្រុកតាមទេអីមួយចំនួនហ្នឹងពេលខ្លះវេទនាហើយដែរអូពេលខ្លះប៉ុនហ្នឹងពេលខ្លះគឺដល់មកអាចារ្យថ្វាយទុំហើយដល់មកញោមហ្នឹងទទួលជាវដែរតើអាចារ្យហ្នឹងចាប់តាមសូត្រហ្នឹងចាប់តាមសូត្របដាយហ្នឹងប្រកាសបដាសូត្រតពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈសង្ឃោវិសុទ្ធោអើយនាងអើយកញ្ញាផតតែដល់ពេលចប់ហ្នឹងណងតែយើងទៅតាមស្រុកតាមទេយ៉ាងណាអាហ្នឹងខ្លួនហៅថាកិច្ចនៅក្នុងការសន្សំសន្សំតាំងពីការធ្វើបាបនមស្ការរំលឹកដល់ពុទ្ធគុណធម្មគុណសង្ឃគុណសមាធិនិច្ចសិលមានការសមាធិនៅនិច្ចសិលជាដើមអាហ្នឹងហើយជាកិច្ចនៅក្នុងការសន្សំទេណាញោមណា ណា ញោមបានប្រកេតភេសជ្ជៈដល់ប្រសង់ញោមរៀបភេសជ្ជៈនៅខាងមុខហ្នឹងហើយស្រេចញោមស្រែកថាអីចង់លោកអាចារ្យហ្នឹងខំប្រកេតទៅនោះទៅញោមអ្នកខ្លះហ្នឹងយល់យ៉ាងទៀតអីចង់លោកអាចារ្យហ្នឹងខំប្រកេតទៅនោះឲ្យចាំបាច់អីម្ចាស់តាមគាត់ណែណែមានចឹងទៀតណាញោមបាទឥឡូវនេះផ្នែកជាទៅមុខទៀតគេមានសេវាកម្មប្រកេតទៅនោះហ្នឹងញោមញោមមានទេមានមានសេវាកម្មប្រកេតទៅ